ស្ដីអ្នកទាំងអស់គ្នានេះគឺជាផាធីបុកបីរយដកខ្ញុំឃើញអ្នកទាំងអស់គ្នាចង់ឲ្យ គឺវាបុកធ្ងន់អមដោយភ្លើងពណ៌ឆ្វេចឆ្វាច់ឆ្វេចឆ្វាច់រត់តាមភ្លេងផាធីបុក 710 ហើយមួយទៀតគឺប៊ូតុងប៊ូបាស់ប៊ូតុងប៊ូបាស់នៅតែមានពីព្រោះនេះគឺជាអត្តសញ្ញាណរបស់ពួកផាធីពួកផាធីបុកត្រូវតែបុកបាស់ឲ្យខុសពីបាស់ផ្សេងៗនិយាយពីកម្ពស់របស់វាវិញគឺมันខ្ពស់ដូចផាធីបុកមួយពាន់ទេគឺត្រឹមតែ 700 តម្លៃរបស់ 710 សូមអញ្ជើញមកកាន់ JBL សូរូមទល់មុខផ្សារ Hengly ផ្លូវ 271 098 767 447 017 767 447 បើខ្ញុំរីវីយូមិនអស់អ្នកទាំងអស់គ្នាអាចខមមិនសួរខាងក្រោមដើម្បីខ្ញុំប្រាប់បន្ថែមនៅចំណុចនៃខ្វះខាតអរគុណអ្នកទាំងអស់គ្នាចាំជួបគ្នានៅប៉ះក្រោយៗទៀត